នឹងជោគជ័យដល់ខេត្តឲ្យខ្មែរបែកបាក់មិនមែនខ្មែរជាជំនឿខ្មែរអន្តរាយទេខ្មែរធ្លាប់តែមានជំនឿលើមគ្គទេសខ្លួនឯងមានជំនឿលើអ្នកដឹកនាំខ្លួនឯងបានកសាងប្រាសាទធំធំតាក៏វត្តចុះដល់ប្រមាណឆ្នាំហើយតែគ្មានឡានគ្មានម៉ាស៊ីនចាប់ថ្មឯណាទេគឺដៃដៃយកបេះដូងទៅធ្វើចិត្តតែឡានគោរពជំនឿជឿលើអ្នកប្រទេសខ្លួនឯងហើយអត់បែកបាក់អីទេប្រឹងសាមគ្គីបានមកការស្នើគុកតែប្រមាណតែមកដល់វត្តខ្វាយជាជាតិលើព្រះសូណាព្រះមរងខាងវិទីដឹកនាំរហូតបានកើតជាប្រទេសមានសុខសន្តិភាពប្រទេសរបស់ខ្លួនឯងចឹងមកយើងតាមណាជាទុកចិត្តគ្នាសាមគ្គីគ្នាពង្រួមពង្រួមគ្នាគឺខ្មែរយើងបានកុំកើតរំរឿងមិនខ្មែរវិលដើរថយក្រោយដោយសារជំនឿទេជំនឿយើងបើប្រៀបនឹងស្រុកខាងលិចនោះវាមកតាក់មកថាំងគ្នាទេគេនឹងចង់ជាជាងយើងផងស្រុកគេមានតែមាននេះអីឃើញមែនចម្រុងចម្រើនមានដែរនឹងត្រង់តែថាគេអត់ចេះបែកបាក់គ្នាមានមនសិការជាតិនិយមជាងយើងយើងពេលខ្លះខ្វះអ្នកណាកើតអីកើតទៅឲ្យតែខ្លួនរស់តែអាចដឹកកំណត់បែបហ្នឹងហើយតែធ្វើឲ្យខ្លួនឯងស្លាប់ដែរដូចមួយនៅកន្ទុយអស់មួយនៅចុងអស់អញ្ចឹងឯឆេះអាមុខអត់ព្រមដល់ជាប្រលប់ណាចេះតែប្រឹងប្រឹងប្រឹងឯរត់ដល់ភ្លឺឆេះដល់កន្ទុយអស់ហើយបាក់សាប់ខ្លួនឯងចុងក្រោយសល់តែផេះអញ្ចឹងជំនឿនេះបើគេសួរអាត្មាថារឿងទាំងអស់នឹងមានទេខ្ញុំកណាអាត្មានៅតែប្រកាន់ពាក្យដដែលថាមានមានប្រយោជន៍ទេខ្ញុំកណាអាត្មាក៏ឆ្លើយថាមានអញ្ចឹងដែរចុះរួចចាក់ទុកទេក្នុងសង្សារវដ្តនេះខ្ញុំកណាអាត្មាសូមឆ្លើយថាមិនរួចចាក់ទុកទេតើតេមបដិបទាប្រកបដោយអង្គ8បានជាផ្លឹងរំលត់ទុកពូទៅកាន់ព្រះនិព្វាន